ប្រជាជនកូរ៉េខាងត្បូងធ្លាប់បរិច្ចាគមាសរបស់ខ្លួនឲ្យរដ្ឋដើម្បីស្ដារសេដ្ឋកិច្ចនៅក្នុងប្រទេសនៅឆ្នាំ1640កាលសប្របីបើប្រមាណជាង20បុណ្យឆ្នាំមុនប្រទេសកូរ៉េខាងត្បូងបើហៀបតែនឹងធ្លាក់ចូលទៅក្នុងការខ្សែធនទៅហើយបើវិបត្តិហិរញ្ញវត្ថុនៅអាស៊ីបារីករាលដាលដូចជាបាវីរុសអញ្ចឹងដែរ ប្រទេសជាច្រើនដូចជាប្រទេសថៃម៉ាឡេស៊ីសិង្ហបុរីនិងប្រទេសអាស៊ីផ្សេងៗទៀតនោះក៏ត្រូវបានរងគ្រោះដោយសារតែបាវីផងដែរបាវីក៏អាចនឹងធ្វើឲ្យបាសេដ្ឋកិច្ចសកលបាអន្តរាយបាបសិនជាបាមិនអាចបាដោះស្រាយវាបានទាន់ពេលវេលានោះបាមុនឆ្នាំ1640បាកែសប្រាំពីរប្រទេសកូរ៉េខាងត្បូងត្រូវបានបាចាត់ទុកជាគំរូសេដ្ឋកិច្ចរឹងមាំមួយ បាពីប្រទេសដែលធ្លាប់បើកនៅក្រមអាណានិគមប្រទេសជប៉ុនតែឥឡូវគឺផ្លាស់ប្ដូរមុខមាត់យ៉ាងលឿនបើមិនគួរឲ្យជឿនៅចុងសតវត្សទី20ដោយពឹងទៅលើបាគុណនយោបាយវៃឆ្លាតនិងការវិនិយោគខ្លាំងក្លាទៅលើវិស័យអប់រំផងដែរបាកូរ៉េខាងត្បូងក៏បានរីកចម្រើនបាក្លាយទៅជាប្រទេសសេដ្ឋកិច្ចធំទីដប់មួយនៅលើលោកប្រជាជនអាចរកប្រាក់ចំណូលបានច្រើននិងរស់នៅ ស៊ីវិល័យតាមរបៀបលោកខាងលិចប៉ុន្តែនៅឆ្នាំ1698កសិប្រាំពីរវិបត្តិក៏បានមកដល់បាសេអ៊ូលស្កាមភាពចំនួនបាមានការថមថយហើយអនុទានលែងដំណើរការធនធានគាដូរលំនៅក្នុងពេលដែលធនធានគាដែលអាចដំណើរការបានក៏លែងបាផ្ដល់កម្ចីបាភាពជោគជ័យដែលគេបានបាជួបប្រទេសបាចាប់ផ្ដើមបាគឺដាំក្បាលចក្រម បាអែសុនបាសុនតេនីតបាសុនតេនីតបាសេដ្ឋកិច្ចចាប់ផ្ដើមរីងរីងរីងស្ងួតអស់ទៅហើយបាវិនិយោគបរទេសជាង13,000,000,000,000បាននាំគ្នាវិច្ចបង្វិចទៅស្រុកវិញប្រជាជនរាប់សែនបាននាំគ្នាបាចាប់ផ្ដើមខាត់ឬក៏តតខ្យល់ផងដែរបាធនធានរបស់កូរ៉េតែមួយគត់គឺអាចបានមកជួយស្ដារបាស្ថាន ការគឺមូលនិធិបារុកបៃវត្ថុអន្តរជាតិIMF បាត់ហើយនៅក្នុងខែធ្នូឆ្នាំ 1997 IMF បានសម្រេចផ្ដល់ថវិកាសង្គ្រោះដល់សន្ធឹកសន្ធាប់នៅក្នុងប្រវត្តិសាស្ត្រចំនួនបា 58,000,000 ដុល្លារ បាគេតម្រូវឲ្យបាកូរ៉េសង្គ្រោះពាណិជ្ជកម្មនិងមូលធនបាទនៅក្នុងករណីបាករណី បាទដូចជាការកែតម្រង់ទីផ្សារធ្វើរចនាសម្ព័ន្ធសាជាថ្មីបាទតែអភិបាលរបស់រដ្ឋឡើងវិញនិងការតម្រង់ផ្សេងៗទៀតផងដែរបាទតែវិបត្តិមួយថ្មីទៀតក៏បានបញ្ជូនខ្លួនមកម្ដងទៀតផងដែរដែលជនជាតិកូរ៉េហៅថាវិបត្តិ IMF បាទមិនអោយខាតពេលយូរនោះទេរដ្ឋាភិបាលក៏បានបង្កើតជាកញ្ចប់ថវិកាដើម្បីបាទសងបំណុលគេវិញ នៅក្នុងខែមករាឆ្នាំ1698ជាទនីការថ្នាក់ជាតិបាមួយក៏បានផ្ទុះឡើងនៅគឺក្នុងការបរិច្ចាគមាសឬក៏គោលខលិចធីងបាទឆាំភៀនបាទសពថ្ងៃត្រូវបានគេចាត់ទុកថាជាការបង្ហាញបាទនៅឆន្ទៈស្នេហាជាតិនិងការបូជាប្រយោជន៍ផ្ទាល់ខ្លួនខ្លះបំផុត បាទដែលនៅលើលោកមិនដែលជាប់ជួបប្រទេសឬក៏មិនដែលជួបប្រទេសបាទនៅពេលនោះគឺគេប៉ាន់ប្រមាណថាជនជាតិកូរ៉េខាងត្បូងទាំងអស់មានមាសនៅក្នុងដៃបាទកឹតជាប្រាក់មានតម្លៃជាង20,000,000 ដុល្លារនៅក្នុងរូបភាពបាទជាខ្សែកបាទកាក់កងដៃក្រវិលចិញ្ចៀនមេដៃនិងគ្រឿងអលង្ការផ្សេងៗទៀតបាទមានប្រជាជនជាង 3,500,000 បាទជាង1/3នៃប្រជាជនសរុបបានស្ម័គ្រចិត្តបាទនៅក្នុងយុទ្ធនាការនេះបាទទាំងអ្នកមានទាំងអ្នកក្របាននាំគ្នាសំរុកមកកន្លែងបរិច្ចាគបាទពួកគេឆ្លើយតបនឹងការបដងហើយហើយរបស់ប្រទេសដែលកំពុងតែស្ថិតនៅមាត់ជ្រោះនោះបាទក្រុមហ៊ុនធំៗជាច្រើនដូចជា Samsung បាទ Hyundai Devo ក៏បានយកបណ្ដាញបាទទីផ្សាររបស់គេផ្សព្វផ្សាយជំរុញប្រជាជនបាទតួយ៉ាងដូចជាតារាបាល់ទាត់វ័យក្មេងលោកលីចុងបេបាទក៏បានយកមេដាយទម្ងន់បាទ 800
93.1 gram bà miền đầm lại chiêng và môi bà cư bầm buồn bòn đồn là ảm rình. Bà đại kế bàn tật tuôn lực nông ạ chếp chiêng và ảnh nam là bỏ kế của bàn mộc bà rạch bà chia mật chùm. Bà chia chút mà nẹm nẹ bà rạch bà chia trái cư chia chút mà nẹm nẹ bà rạch bà mía chiêng 65 gram rư có bà bà môi rơi xa sập đồn là kết nông bì bà chế bà nụ. Bạn ở khu nông bê bà bì khai mía chiêng bà bì rơi mà phải bà mùi tón đầm lại chiêng bà bì liên bà chế trái cư chiêng bì bìa bì bòn liên đồ lá trở bàn bà mù. Hai kê cô rộm lì chìa bà đông ruột mình chun tự âm chì trái cư tự chìa IFM bà cư bà lì hai chìa đông thông hết bà chun tự IFM. Bà tôi bây chìa chùm nuôn ní cứ đô chìa đầm nọ tật nực nông thông. Bà ta dư tật nìa ca bà mô miên ní cứ trở màn chặt tục thá. Bà chìa ca to su đỏ cha ra bọc khổ rê đầm bày trục tốt nâng bầm nọ chìa. Ní mình tôn bà nì dây bì ca rụp ruộm giang si chùm rớ. Nây nẹ nè dũng. Tuy cờ nẹ chìa nè dũng nâng xa mạ kì phía bà chìa thập bà tài phòng. Bà thay tìm bầm phót khổ rê cơ bàn bà xong bầm nọ tàng trống. Chùm nuôn 28.000 liên đô la nơi khai xảy hát năm 2.1. Bà bây chân nam môn ca bì chị trái cứ bây chân nam môn nơi ca cầm nọt cho mình để tha ở xong kia hỏi môn ca cầm nọt tiền. Chẳng cử rê mình thò mà đá tế cử rê khăn trà bầu nương cư xa hà đà. Bà bà chìa chân kia dư đăng khăn mà tên. Bà dương khơn thà cử rê khai tà chìa cô nịa xe tự cách đôi sập ngày ní. Mình mên ta rượt thập bị bá cổ rê bụ kè nụ tì. Bà ta chôn chết cổ rê miên cả châu rùm. Nâng ca lẹ bằng khắp bùa chùm bùa bà tê bà rà bọc luôn khlang mà tên. Bà dân đi chơi đường ra bất chì mình thò mà đà tê bông phô ôn bà. Bà tân tâm nâng ca chục chơi đường tân tâm nâng ca phì vọt bà tê nông cô. Miên ca châu rùm chùm này bì bà chì bà rọt khlang phá đà. Bà đăng thà bà tê cư miên bọc nôl kê vòn co. Bà sọc chất bà chìa bà rõ nâng nè khla bà mô mê đai nè khla bà mô mê thịt tuốt cạ lôi cạ ai dô ai rọt ở hầy. Làm bài xong ta ư bà nói kê nè khai bà tế nà. Trong rái cư bà tế mùi nè khla chìa cô nè sẽ tự cách bà mua dàng khlang bà tên. Đà là nè kê bông bồ nâng sạp bái cư bà chìa bà rõ khám ai. Chân rì gọp tê đỏ tê tiết cư bốc nòm khu nè tật phơ chìa bà lạc con nè bà tế kô rê khăn bà nì. Làm bài dục bà chùm nô bà chô ក្រសាលឬក៏ត្រង់ជីវភាពក្រសាលនៅតាមប្រទេសរៀងៗខ្លួនណាអញ្ចឹងនេះជារឿងរ៉ាវប៉ັດជាបន្តមកដល់ទេបងប្អូនបាទតំតន់នំភាពជោគជ័យក៏មានភាពបរាជ័យហើយគឺមានការសាមគ្គីភាពខ្លាំងមែនតើពីប្រជាពលរដ្ឋរបស់បាទជនជាតិកូរ៉េខាងត្បូងនិងបាទវិនិយោគទិនធំៗផងដែរបាទហើយចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្ណេះទេបាទសូមអរគុណបាទសូមជម្រាបលា